ចឹងសម្រាប់កម្មវិធីប្រធានបទរបស់យើងថ្ងៃនេះគឺយើងលើកអំពីការប្រើប្រាស់ប្រាក់កម្ចីបាទឬក៏បំណុលបាទអញ្ចឹងតកតងជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីនេះបាទខ្ញុំបានឃើញក៏ដូចជាបាទបានឃើញពុកម៉ែបងប្អូនមួយចំនួនធំគាត់បានបាទប្រើប្រាស់ប្រាក់កម្ចីបាទដល់ពេលយើងប្រើប្រាស់ប្រាក់កម្ចីយើងខ្ចីពីធនាគារឬក៏តាមពុកម៉ែបងប្អូនជាញាតិសន្តានរបស់គាត់ហើយយកមកប្រើប្រាស់ផ្សេងៗអញ្ចឹងគឺពេលខ្លះមានបាទផលជោគជ័យហើយខ្លះទៀតក៏ទទួលផលបរាជ័យដែរដោយសារតែការប្រើប្រាស់ប្រាក់កម្ចីនេះបាទអញ្ចឹងចំពោះលោកបាទលោកធីរិតវិញបាទលោកយល់យ៉ាងម៉េចដែរចំពោះតកតងជាមួយការប្រើប្រាស់ប្រាក់កម្ចីដែលប្រជាពលរដ្ឋនៅក្នុងប្រជាជនកម្ពុជាយើងនេះដែលគាត់ប្រើប្រាស់ប្រាក់កម្ចីហ្នឹងយ៉ាងម៉េចដែរលោកយល់ឃើញយ៉ាងម៉េចដែរបាទសូមជើញបាទអរគុណលោកអរគុណជាបឋមចំពោះវិទ្យុទន្លេក្នុងការអញ្ជើញខ្ញុំបានមកចូលរួមកម្មវិធីដ៏មានសារៈប្រយោជន៍នេះខ្ញុំជឿជាក់ថាកម្មវិធីនេះមានប្រយោជន៍ណាស់សម្រាប់ប្រជាពលរដ្ឋកម្ពុជាជាពិសេសបញ្ហាលុយនិងជីវិតបាទលុយបើយើងអត់លុយអត់សំខាន់តែបើអត់លុយយ៉ាប់លុយក៏ពិបាកដែរបាទអញ្ចឹងយើងចូលចិត្តមិននិយាយពីរឿងលុយអញ្ចឹងច្រើនខ្វះលុយអញ្ចឹងហើយបាទយើងគួរតែទៅជែកគ្នាខ្លះពីរឿងលុយបើមិនអញ្ចឹងទេយើងនឹងខ្វះលុយមួយជីវិតបាទហើយយើងអញ្ចឹងខ្ញុំតាក់ទងនឹងសំណួររបស់លោកតាក់ទងនឹងការប្រើប្រាស់ប្រាក់កម្ចីនៅប្រជាណាចក្រកម្ពុជាយើងខ្ញុំសង្កេតឃើញជាទូទៅមាន3ប្រភេទបាទតាក់ទងនឹងប្រជាពលរដ្ឋកម្ពុជាយើងទី1មួយក្រុមគាត់ខ្លាចបើឮតែប្រាក់កម្ចីគាត់ខ្លាចតែម្ដងគាត់ខ្លាចគាត់ថាពូជគាត់អត់ដែលជាពាក់លុយគេអញ្ចឹងគាត់ឮតែប្រាក់កម្ចីគាត់ខ្លាចគាត់ខ្លាចគាត់ភ័យរអាតែម្ដងចង់ខ្ចីគាត់ថាអូជាពាក់បំណុលគេឬក៏ខ្ចីលុយគេជារឿងអាក្រក់អត់ល្អទេអញ្ចឹងជារឿងមួយដែលប្រជាជនច្រើនមួយចំនួនយល់បែបនេះមកក្រុមទៀតគាត់ហ៊ានជ្រុលគាត់ឮតែឲ្យគេខ្ចីហ្នឹងគាត់ហ៊ានណាគាត់ថាអូគេឲ្យខ្ចីអីរកអីទៀតដល់តែខ្ចីមករកស៊ីអត់ស្រួលដាក់សាប៊ូប្រចរត់បាត់លួចទ្រព្យសម្បត្តិខ្ទេចខ្ទីអស់ហើយមួយក្រុមទៀតជាក្រុមវ័យឆ្លាតដែលខ្ញុំចាត់ទុកថាគាត់ចេះប្រើលុយគេដើម្បីអភិវឌ្ឍខ្លួនអភិវឌ្ឍអាជីវកម្មរបស់ខ្លួនអញ្ចឹងខ្ញុំបានឃើញមាន3ក្រុមនឹងខុសគ្នាបាទក្រុមទី3ហ្នឹងគឺអ្វីដែរសំលោកបញ្ជាក់ម្ដងទៀតក្រុមទី3គឺក្រុមដែលមានបញ្ញាញាណខ្ពស់ក្រុមដែលយល់ច្បាស់មានការវិភាគការសិក្សាបាទច្បាស់លាស់មានការសុំយោបល់ពីអ្នកពូកែហើយយកលុយគេមកប្រើប្រាស់ដោយមានប្រយោជន៍បានន័យថាខ្ចីលុយគេមកប្រើប៉ុន្តែមានប្រយោជន៍ដើម្បីពង្រីកអាជីវកម្មរបស់ខ្លួនដើម្បីធ្វើម៉េចឲ្យអាជីវកម្មរបស់ខ្លួនរីកចម្រើនបាទអរគុណលោកមែនតើបាទអញ្ចឹងថ្ងៃនេះសម្បីតែខ្ញុំក៏បានដឹងពីចំណុច3ចំណុចដែលការប្រើប្រាស់ប្រាក់កម្ចីហ្នឹងទី1អ្នកខ្លះមួយចំនួនគាត់លើថាខ្ចីគេតែទី1គឺខ្លាចតែម្ដងបាទហើយសម្រាប់អ្នកទី2ទៀតក្រុមទី2ទៀតគាត់ហ៊ានពេកបាទហ៊ានពេកឲ្យតែបានលុយដល់ដៃបាទខ្ចីមកវ៉ាន់ក៏អត់បានថាប្រើប្រាស់យ៉ាងម៉េចតើលុយហ្នឹងគួរតែធ្វើម៉េចដើម្បីឲ្យវាកើនឡើងវិញហើយចំណុចទី3ហ្នឹងគឺធ្វើចំណុចទី3គឺយើងអ្នកខ្លះទៀតគាត់យកប្រាក់កម្ចីហ្នឹងជាបំណុលហ្នឹងមកវិភាគមុនចំណូលចំណាយយ៉ាងម៉េចគួរតែចាយអីត្រូវខ្ទង់យ៉ាងម៉េចបាទអញ្ចឹងសម្រាប់កម្មវិធីជីវិតនឹងលុយគឺថ្ងៃនេះគឺបានជួបលោកដិនសមិទ្ធិរិទ្ធគឺលោកបានលើកតាក់ទងជាមួយនឹងចំណុចទី3ហ្នឹងហើយសំខាន់ថាធ្វើម៉េចយើងខ្ចីគេមកហើយយើងប្រើប្រាស់យ៉ាងម៉េចឲ្យត្រូវគោលដៅហើយកុំឲ្យវាន់កបាទអញ្ចឹងចំណុចទី3ហ្នឹងគឺសំខាន់ណាស់បាទអញ្ចឹងខ្ញុំសូមភ្ជាប់សំណួរនេះទៅចង់សួរលោកសុធិរិទ្ធម្ដងទៀតដែរតាក់ទងជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីបើយើងការប្រើប្រាស់ប្រាក់កម្ចីនេះបើយើងខ្ចីគេហៅថាបំណុលហ្នឹងអញ្ចឹងបាទអញ្ចឹងនៅពេលដែលយើងខ្ចីប្រាក់គេអញ្ចឹងតើកត្តាអ្វីខ្លះដែលធ្វើឲ្យយើងខ្ចីប្រាក់គេទៅហើយថាមានវិបត្តិទៅដល់គ្រួសារបញ្ហាដល់វ៉ាន់កឬក៏បំណុលអីរហូតដល់គេហៅថាគេចាប់ផ្ដើមបាទយកប្លង់ដីប្លង់ផ្ទះយើងនឹងបាទទៅលក់ឬក៏ដើម្បីដោះស្រាយបញ្ហាហ្នឹងអញ្ចឹងលោកជួយចែករំលែកថាតើកត្តាអ្វីខ្លះដែលធ្វើឲ្យការខ្ចីប្រាក់ខ្ចីបំណុលរបស់យើងហ្នឹងវាជួបវិបត្តិឬក៏មានបញ្ហាដល់ខ្លួនយើងនេះបាទនេះចូលក្នុងប្រភេទមនុស្សទី2ដែលខ្ញុំបានលើកមិញហ្នឹងមានន័យថាគាត់ហ៊ានពេកបាទឮតែគេឲ្យខ្ចីគាត់វឹកទៅខ្ចីហើយភាគច្រើនគាត់មិនបានយល់ពីបំណុលច្បាស់លាស់បំណុលគេចែកជា2គឺបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងភាគច្រើនអ្នកដែលបានប្រាក់កម្ចីហើយបង្កឲ្យមានវិបត្តិទៅវិញហ្នឹងគឺគាត់យកលុយកម្ចីគេឬបំណុលហ្នឹងយកទៅធ្វើរឿងមិនល្អឧទាហរណ៍ថាគាត់ខ្ចីហើយគាត់ទៅទិញឡានជិះហឺហាបាទអានោះហើយទាញឲ្យគាត់មានបញ្ហាគាត់យកលុយទៅសង់ផ្ទះហឺហាបាទគាត់ទិញម៉ូតូជិះហឺហាបាទអាហ្នឹងមួយតាក់ទងនឹងការហឺហា
យកលុយហ្នឹងទៅហឺហាអញ្ចឹងហើយអានេះខ្ញុំហៅថាបំណុលអាក្រក់អាហ្នឹងដែលបង្កឲ្យគាត់ខ្ចីហើយគាត់សងគេវិញខ្លួនឯងអត់មានអ្នកដទៃជួយសងគាត់ទេអញ្ចឹងឈានទៅរកបញ្ហាសម្រាប់គាត់មួយទៀតគាត់ខ្ចីដែរប៉ុន្តែគាត់យកទៅធ្វើអាជីវកម្មប៉ុន្តែគាត់គ្រាន់តែលឺគេថាគាត់ទៅលើកគេថាចង់ដែរលក់ប៊ីចេងយកយ៉ាប់រួយហ្នឹងល្អបាទលើកគេថាចង់ដែរហាងកាហ្វេល្អឬក៏បើកហាងអ៊ុតសក់ល្អឬក៏បើកហាងជួសជុលម៉ូតូល្អឬក៏បើកហាងអីអញ្ចឹងគាត់លឺគេនិយាយដូចតំណងឬក៏ឃើញគេធ្វើបានគាត់ធ្វើតាមគេបាទគាត់មិនដឹងថាគេនោះវាមានការងារល្អអាក្រក់ក្នុងបាទគេមានជំនាញបាទគេយល់ដឹងបានច្រើនអញ្ចឹងគាត់ខ្ចីនឹងខ្ចីទាំងបថុយបាទដល់ខ្ចីហើយបើកហាងអ៊ុតសក់ហើយអ៊ុតអត់ដាច់ស្ងាត់ចឹងដល់អ៊ុតអត់ដាច់លក់ផ្ទះសងគេបដ ாய் បាទអញ្ចឹងហើយដែលជាវិបត្តិដែលខ្ញុំគិតថាមានមនុស្សច្រើននៅក្នុងប្រជាជាតិកម្ពុជាក៏ដោយនៅក្នុងប្រទេសកំពុងអភិវឌ្ឍក៏ដោយគាត់ឃើញគេធ្វើអីល្អគាត់ធ្វើតាមឬក៏ឮគេប្រូណាបាទឮគេថាហើយភាគច្រើនព័ត៌មានទាំងអស់នោះមិនច្បាស់លាស់អញ្ចឹងគាត់ធ្វើតាមគេទៅគាត់បរាជ័យបាទអរគុណលោកបាទលោកធីរិតបានចែករំលែកពីចំណុចគឺវាមានបំណុលហ្នឹងការខ្ចីគេហ្នឹងយើងកុំទី1កុំឲ្យខ្លាចណាកុំឲ្យចិត្តតែគិតថាអាបំណុលហ្នឹងវាអាក្រក់ហើយមួយទៀតកុំឲ្យហ៊ានពេកដល់ពេលហ៊ានពេកយើងយកមកអានតលុយចូលមកយើងអាចយកទៅប្រើប្រាស់ទិញឡានអសង្ហាឬក៏យើងទិញម៉ូតូឲ្យកូនទៅប្រឡងហើយដើម្បីមុខមាត់យើងអីចឹងណាអញ្ចឹងនៅពេលដែលយើងទិញមកហើយយើងទិញឡានបើសិនជាយើងទិញឡានហ្នឹងយកមកប្រើប្រាស់ដូចជាអាជីវកម្មដូចជាបាទរថយន្តប៉ុន្តែឲ្យច្បាស់សិនបាទឲ្យច្បាស់សិនបាទឲ្យច្បាស់សិនគាត់លឺគេថាអូដាក់រថឈ្នួលហ្នឹងបានលុយស្រាប់តែពេលធ្វើទៅរត់អត់បានឧទាហរណ៍នេះមិនគាត់មិនច្បាស់គាត់ច្បាស់ត្រូវការសិក្សាច្បាស់លាស់សិនមុនយកលុយគេមកបាទការទិញម៉ូតូហ្នឹងក៏ដូចគ្នាដែរបើមិនគាត់យកម៉ូតូហ្នឹងមកប្រើប្រាស់ជាប៉ុន្តែឲ្យច្បាស់នឹងទុកសិនឬក៏រត់ម៉ូតូឌុបប៉ុន្តែឲ្យច្បាស់សិនបាទបើគាត់មិនច្បាស់ទេគាត់ទិញមកស្រាប់គាត់ថារត់ទុកបានលុយស្រាប់រត់ទៅវាអត់បានអញ្ចឹងជាប់លុយអញ្ចឹងគាត់សិក្សាឲ្យច្បាស់សិនមុននឹងធ្វើបាទអញ្ចឹងតកតងជាមួយការសិក្សាដោយលោកសិទ្ធិរដ្ឋលើកនិយាយមិញគឺលោកបានជម្រាបថាយើងវិភាគមុនសិនមុនយើងបាទប្រើប្រាស់សិក្សាច្បាស់រាល់ទី1ត្រូវរកទីប្រឹក្សាប៉ាកែបាទថាមនុស្សហ្នឹងធ្វើកិច្ចការនឹងជោគជ័យហើយគេស្មោះត្រង់នឹងយើងគេចង់ចែករំលែកឲ្យយើងជោគជ័យជាមួយគេដែរបើមិននឹងទេយើងចេះតែជឿមតិយោបល់ពាក្យថាមតិយោបល់អាចត្រូវអាចខុសបាទមែនទេបើយើងស្ដាប់មតិយោបល់ដែលខុសហើយភាគច្រើនអ្នកដែលនិយាយតគ្នានឹងច្រើនតែខុសអញ្ចឹងយើងស្ដាប់មតិយោបល់នឹងខុសវាធ្វើឲ្យយើងខុសអញ្ចឹងមតិយោបល់ដែលត្រូវនឹងតិចណាស់អញ្ចឹងមតិយោបល់ត្រូវមានតែបុគ្គលដែលបានជោគជ័យទៅលើកិច្ចការអស់នឹងហើយទេដែលខ្ញុំចាត់ទុកថាជាមតិយោបល់ត្រូវអញ្ចឹងតើស្វែងរកបុគ្គលប៉ាកែនឹងឃើញសិនសុំយោបល់ត្រូវនឹងសិនទើបយើងអនុវត្តទៅត្រូវតាមគាត់បាទខ្ញុំឧទាហរណ៍ថាអ្នកក្រមួយចំនួនគាត់តែនិយាយថាអូយរស់ស៊ីពិបាកបាទឬក៏អូមានលុយពិបាកប៉ុន្តែខ្ញុំសួរថាធ្លាប់មានលុយនៅអត់ផងហើយសួរថាធ្លាប់រស់ស៊ីនៅអត់រស់ស៊ីតូចតាចទៅកំពុងមានបញ្ហាអញ្ចឹងសួរថាម៉េចមកគាត់ដឹងថាមានលុយលំបាកគាត់ថាលឺគេនិយាយសួរលឺអ្នកណានិយាយលឺមិត្តភក្តិអីមិត្តភក្តិអត់ដែរមានលុយសោះហើយនាំនេះនិយាយថាមានលុយពិបាកអញ្ចឹងអានឹងខ្ញុំហៅថាមតិយោបល់ហើយមតិយោបល់ឯគាត់និយាយមិញខុសបាទអញ្ចឹងស្វែងរកអ្នកដែលមានមតិយោបល់ដែលត្រឹមត្រូវដែលមានបទពិសោធន៍ច្បាស់លាស់បាទមិនជាឮគេនិយាយថាប្រើប្រាស់លុយខ្លាំងយើងខ្ចីគេមកច្រើនពេកមានបញ្ហាបាទមានបញ្ហាក៏ជាចំណុចមួយដែរជាយោបល់បាទអញ្ចឹងមួយទៀតដែរលោកយល់ឃើញយ៉ាងម៉េចដែរតើតើជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីហ្នឹងបើសិនជាឧទាហរណ៍ថាបើសិនជាគាត់ចង់ទិញម៉ូតូមួយណាគាត់ចង់ទិញម៉ូតូមួយដើម្បីរត់តុកតុកកង់3អីចឹងទៅហើយការប្រើប្រាស់ប្រាក់កម្ចីហ្នឹងផ្ទុំប្រហែលជា$1,500អីទេតាមខ្ញុំមើលណាបាទអញ្ចឹងពេលខ្លះគាត់ខ្ចីរហូតដល់$3,000អីឬក៏$4,000មានន័យថាគាត់ខ្ចីលើសពីសមត្ថភាពអញ្ចឹងតើអាចមានបញ្ហាអីអត់លោកខ្ញុំគិតថាសំខាន់ការសិក្សារបស់គាត់ឧទាហរណ៍ថាគាត់ទិញតុកតុកតើគាត់ទៅរត់នៅឯណាបាទបង្កើតលុយមកវិញខ្ញុំឧទាហរណ៍ថាខ្ញុំពេលដែលខ្ញុំបើកសន្តាគារនៅសៀមរាបនោះអ្នករត់តុកតុកជាច្រើនមកសុំខ្ញុំឲ្យភាគច្រើនគាត់ចេះតែរត់តាមផ្លូវអត់មានកន្លែងចតត្រឹមត្រូវអត់មានសន្តាគារណាដាក់មួយអញ្ចឹងគាត់រត់អត់បានលុយទេមួយខែគាត់ជពាក់លុយគេប្រផិតប្រផើយហើយអ្នកដែលទិញតុកតុកគេនឹងអត់មានលុយសងទេក៏ប៉ុន្តែពេលគាត់មកដាក់កន្លែងខ្ញុំអនុញ្ញាតឲ្យត្រឹមត្រូវអញ្ចឹងគាត់មួយខែគាត់សម្បូរភៀវជាពិសេសរដូវសម្បូរភៀវគាត់សងបានមួយខែ$300-400នោះសងលុយសល់នោះណាអញ្ចឹងដែលខ្ញុំ
តាក់ទងនឹងគាត់ទិញវិញមុនគាត់ទិញគាត់ថាដឹងថាយកទុកទុកទៅបង្កើតលុយនៅឯណាគាត់រកកន្លែងហ្នឹងមិនឃើញគាត់កុំហាល់ឲ្យទិញខ្ចី 1000 មកទិញទុកទុក 1000 ហើយកុំនិយាយដល់ 3000 ខ្ចីតែ 1000 ទិញទុកទុក 1000 ហ្នឹងគឺរកលុយទៅសងធនាគារវិញមិនបានផងអញ្ចឹងបានលុយនៅទីនោះសម្រាប់ឲ្យអ្នកខ្ចីហ្នឹងអាចយកឱកាសយកមករកស៊ីប៉ុន្តែសំខាន់ត្រូវរកតើយើងទៅដាក់កន្លែងណារកស៊ីរបៀបម៉េចទីផ្សារច្បាស់លាស់រកអ្នកជួយយើងឲ្យច្បាស់លាស់បើមិនអញ្ចឹងទេគាត់ទិញឲ្យគាត់រត់ត្រុយចុះត្រុយឡើងអញ្ចឹងគាត់រកលុយអត់បានទេទីបំផុតក៏អត់មានលុយបង់ធនាគារកុំថាឡើយរហូតដល់ខ្ចី 3000 ហើយអញ្ចឹងបើអ្នកមិនដែលខ្ចីលុយធនាគារភាគច្រើនសុំខ្ចីពីតូចទៅវិញកុំអាចឈានដល់ច្រើនបើដាក់មួយនឹងហើយរកលុយចំណេញមួយខែ 3-400 សងធនាគារមួយខែឧទាហរណ៍ថា100ចុះឬក៏50អញ្ចឹងគាត់មានផលចំណេញអញ្ចឹងបន្តពីហ្នឹងគាត់អាចខ្ចីបន្តទៅទៀតដើម្បីពរិះពីទុក1ទៅ2ទៅ3បានប៉ុន្តែបើធ្វើមួយហ្នឹងមិនទាន់បានជោគជ័យផងកុំអាចធ្វើមួយទៀតនឹងឈានឲ្យគាត់បំណុលហ្នឹងសកត់កគាត់បាទអរគុណលោកធីរិតមែនតើបាទចុះចំណុចមួយទៀតដែលខ្ញុំចង់លើកមកដែរតកតងជាមួយនឹងការចំណាយវិញពោះជាធម្មតានៅពេលដែលយើងបានវិភាគថាតើយើងខ្ចីគេប្រមាណហើយអាជីវកម្មយើងហ្នឹងលើຂະຫນាតអីដូចជាកង់3ដែលខ្ញុំលើកថាតុកមិញហ្នឹងគឺ 1500 គាត់អាចខ្ចីគេទៅគឺបានគឺសំស្របនៅអ្វីដែលគាត់បានខ្ចីអញ្ចឹងប៉ុន្តែតកតងជាមួយនឹងថាប្រជាពលរដ្ឋពុកម៉ែបងប្អូនមួយចំនួនតកតងជាមួយនឹងចំណូលហើយនឹងចំណាយរបស់គាត់លោកយល់យ៉ាងម៉េចដែរតកតងជាមួយនឹងចំណូលចំណាយពីព្រោះថាពេលខ្លះយើងខ្ចីគេមកយើងនឹងត្រូវសងគេវិញព្រោះថាខ្ញុំឮវាគ្មិនមួយចំនួនគាត់ថាលុយដល់កតុយតែពេលយើងខ្ចីគេទៅមានការមានអីចឹងអញ្ចឹងលោកយល់យ៉ាងម៉េចដែរនៅពេលដែលការប្រើប្រាស់ចំណូលចំណាយហ្នឹងយ៉ាងម៉េចដើម្បីឲ្យកុំឲ្យមានវិបត្តិតកតងជាមួយនឹងការខ្ចីគេហ្នឹងបាទខ្ញុំធ្លាប់មើលសៀវភៅមួយចំនួនតកតងទៅនឹងការខ្ចីលុយហើយនឹងការសងទៅវិញបាទអញ្ចឹងព្យាយាមខាងអ្នកខ្ចីហ្នឹងគួរតែគិតយ៉ាងណាលុយដែលគាត់រកបានហ្នឹងណាអាលុយត្រូវសងគេហ្នឹងកុំឲ្យលើសពី 30% នៃប្រាក់ចំណូលបើសិនជាគាត់លើសពី 30% នៃប្រាក់ចំណូលហ្នឹងបានន័យថាគាត់នឹងមានបញ្ហាជីវភាពគ្រួសារអញ្ចឹងឧទាហរណ៍ថាខ្ចីគេ100ខ្ញុំឧទាហរណ៍ណាបើគាត់មានធ្វើម៉េចឲ្យ100ដែលគាត់ត្រូវសងគេហ្នឹងប្រហែលមួយខែគាត់ត្រូវសងគេ100អញ្ចឹង100ហ្នឹងគឺ 30% នៃប្រាក់ចំណូលបានន័យគាត់ត្រូវចូលលុយប្រហែលជា400បាទ$400ក្នុងមួយខែបានគាត់មានលទ្ធភាពទៅសងលុយគេមួយខែ100បានឧទាហរណ៍ថាគាត់ចូលមួយខែ100គាត់ត្រូវសងគេមកយ៉ាងច្រើនបានតែ$30ក្នុងមួយខែទេបើមិនគាត់ត្រូវសងគេ 50% ក្នុងមួយខែអញ្ចឹងក្រុមគ្រួសារនេះនឹងមានវិបត្តិដែរបាទអញ្ចឹងសូមគុំខ្ចីគេឲ្យលើសពី 30% នៃប្រាក់ចំណូលអញ្ចឹងត្រូវវិភាគទៅលើបញ្ហាហ្នឹងអញ្ចឹងកុំខ្ចីគេឲ្យលើសពី 30% នៃប្រាក់ចំណូលរបស់យើងប្រហែលគាត់ចូល100ក្នុងមួយខែគាត់អាចសងគេយ៉ាងច្រើនមួយខែសងគេបានតែ30បាទនេះគឺសម្រាប់លើសពី30គាត់នឹងមានបញ្ហាបាទចំណុចសំខាន់គឺកុំឲ្យលើសពី 30% នៃប្រាក់ចំណូលដែលយើងមើលឃើញទីផ្សារនៅលោកនិយាយមិញថាតើយើងទិញកង់3ឬក៏យើងប្រកបអាជីវកម្មអីមួយយើងយកទៅទីផ្សារណាហ្នឹងច្បាស់លាស់ដែលលោកលើកមកបាទចុះមួយទៀតដែលខ្ញុំចង់សួរលោកដែរតកតងជាមួយនឹងប្រជាពលរដ្ឋមួយចំនួនតូចដែលគាត់បានហៅថាពេលដែលគាត់ខ្ចីលុយគេបានហើយគាត់ប្រកបអាជីវកម្មធម្មតាប៉ុន្តែមានចំណុចខ្លះទៀតដែលតកតងជាមួយការចំណាយបាទអញ្ចឹងលោកយល់យ៉ាងម៉េចដែរលោកបានឃើញយ៉ាងម៉េចដែរតកតងជាមួយការចំណាយហ្នឹងពេលខ្លះវាអាចលើសពីអ្វីដែលគាត់រៀបចំផែនការទៅមនុស្សជោគជ័យទាំងឡាយគឺមនុស្សដែលពូកែចាត់ចែងនឹងការចំណាយបាទហើយបើតាមខ្ញុំរៀនខ្ញុំមើលសភៅមួយចំនួនគេមិនឲ្យយើងចំណាយបាតអីទេចំណាយទាំងអស់គេចាប់ទុកជាចែកជា4ចំណាយ6ផ្នែកទី1ចំណាយប្រចាំថ្ងៃបានចំណាយទូទៅគេអត់ឲ្យលើសពី 55% ទេហើយមួយទៀតចំណាយខាងដើរកំសាន្តជប់លៀងឯផ្សេងមិនឲ្យលើស 10% ទេចំណាយសុខភាពមិនឲ្យលើស 10% ទេចំណាយនៃការរៀនសូត្របែបខ្ទង់ 10% ហ្នឹងអញ្ចឹង85ហើយ 10% ទៀតយើងសម្រាប់មើលកំសាន្តចំណាយទូទៅកំសាន្តសុខភាពអប់រំហើយមួយទៀតតាក់ទងនឹងការឲ្យគេបងប្អូនអីចឹងទៅបាទបងប្អូនអត់ឲ្យលើស 5% ទេបើចង់ឲ្យលើសពីហ្នឹងតដកពីការកំសាន្តមកជួយវិញចាហើយមួយទៀតយើងត្រូវសន្សំយ៉ាងតិចឲ្យបាន 10% អញ្ចឹងវាមាន6ឃើញទី1ចំណាយទូទៅទី1ចំណាយសម្រាប់អប់រំចំណាយសុខភាពចំណាយខាងកំសាន្តចំណាយខាងយើងចែកធ្វើបន់ធ្វើទានប៉ុន្តែមួយទៀត
នៅក្នុងនឹងដែរការរៀបចំលុយហ្នឹងគឺសន្សំវិញញ៉ាំចំណាយសន្សំយ៉ាងហោចណាស់ឲ្យបាន 10% យ៉ាងហោចមកឧទាហរណ៍ថារកបានមួយខែ100ត្រូវសន្សំឲ្យបាន$10 10%បើរកបាន$200ត្រូវសន្សំយ៉ាងហោចខ្ញុំនិយាយពាក្យយ៉ាងហោចមិនមែនយ៉ាងច្រើនទេយ៉ាងទីបំផុត$20ក្នុងមួយខែអញ្ចឹងអានោះហើយដែលធ្វើឲ្យគាត់គ្រប់គ្រងថវិកាច្បាស់លាស់អញ្ចឹងសួរថាមកបងប្រាក់ខែ150ក្នុងមួយខែស្រាប់តែខែនេះគេហៅការ5ការអញ្ចឹងធ្វើម៉េចអញ្ចឹងធ្វើយ៉ាងម៉េចក៏ដោយមិនអាចចងដៃគេលើសពី$150អី$15ក្នុងខែនេះទេអញ្ចឹងយើងត្រូវចោលខ្លះយើងមិនអាចទៅការទាំង5បានទេយើងត្រូវចោលខ្លះឬក៏យើងទៅដែរចងដៃតិចបាទតាមសមត្ថភាពរបស់យើងបើមិនអញ្ចឹងទេបាទបើមិនអញ្ចឹងទេយើងទៅទាំងការទាំង5ហ្នឹងយើងទៅអត់រួចទេព្រោះយើងចំណាយបានតែ10%ទេសម្រាប់យើងចូលរួមជាមួយគេដើម្បីសប្បាយរីករាយបើយើងចូលទៅធ្វើឲ្យយើងពិបាកចិត្តមកវិញជាប់កុនហើយសុកយើងការបុនច្រើនណាស់បាទជាពិសេសខែហ្នឹងហ្មងបាទជាពិសេសរដូវហ្នឹងហ្មងបាទចង់ដៃការគេ$30អញ្ចឹងតបថយការសបាយ10%នោះសម្រាប់សបាយនោះដើរកំសាន្តឬក៏ហាមឈឺដកឲ្យលុយសុខភាព10%នឹងទៅជួយវិញបាទការឈឺយើងអាចហាមបានហើយវាចៃដន្យបាទហ្នឹងហើយបាទអរគុណលោកធីរិតបាទអញ្ចឹងសូមលោកធីរិតជួយចែករំលែកថាតើយើងប្រើប្រាស់ប្រាក់កម្ចីយ៉ាងម៉េចដើម្បីឲ្យវាមានផលល្អមកវិញបាទដូចខ្ញុំបានបញ្ជាក់ពីមុនមកបំណុលឬក៏ប្រាក់កម្ចីមាន2ទី1ប្រាក់កម្ចីល្អទី2ប្រាក់កម្ចីអាក្រក់អញ្ចឹងប្រាក់កម្ចីអាក្រក់យើងខ្ចីហើយយើងសងខ្លួនឯងគឺប្រាក់កម្ចីដែលយើងយកមកដើម្បីហឺហាឧទាហរណ៍ថាយកមកលេងល្បែងយកមកធ្វើផ្ទះធំទិញឡានជិះទិញម៉ូតូជិះអួតគេឬក៏យកមកធ្វើអាជីវកម្មដោយមិនបានរៀបចំផែនការច្បាស់លាស់នោះហើយជាបំណុលអាក្រក់ហើយហាមដាច់ខាតលុយនោះយើងត្រូវសងខ្លួនឯងអញ្ចឹងត្រូវហាមដាច់ខាតកុំយកបំណុលល្អគឺជាបំណុលឬក៏ប្រាក់កម្ចីដែលយើងខ្ចីហើយមានអ្នកដទៃសងជំនួសយើងជាពិសេសគឺយើងយកមកយកបំណុលឬក៏ប្រាក់កម្ចីយកមកបង្កើតលុយគឺយកមកធ្វើអាជីវកម្មនេះឯងណាអ្វីដែលយើងទិញទៅមិនបានបង្កើតលុយយើងវិញយើងកុំយកដាច់ខាតហើយអ្នកដែលសងឲ្យយើងគឺអតិថិជនរបស់យើងគឺអ្នកមកប្រើប្រាស់សេវាកម្មរបស់យើងហើយសួរថាហេតុម៉េចធ្វើដូចម្ដេចដើម្បីឲ្យបំណុលនឹងល្អមុននឹងធ្វើអាជីវកម្មអីមួយបងប្អូនត្រូវតែរកទីប្រឹក្សាមួយច្បាស់លាស់ណាបាទយើងស្ដាប់បានអ្នកដែលបរាជ័យអ្នកដែលរកស៊ីខាតព្រោះអាជីវកម្មទាំងអស់ល្អទាំងអស់ប៉ុន្តែមានអ្នករកស៊ីអន់នឹងច្រើនអញ្ចឹងយើងស្ដាប់គាត់នឹងស្ដាប់គ្រាន់តែមិនបានគាត់បរាជ័យលួចរៀនពីគាត់ប៉ុន្តែកុំធ្វើតាមគាត់អ្វីដែលគាត់បរាជ័យយើងជឿទៅស្ដាប់គាត់យំគាត់ស្រែកអីដែរប៉ុន្តែរៀនពីវិធីសាស្ត្របរាជ័យរបស់គាត់ប៉ុន្តែដើម្បីជោគជ័យនោះទៅរៀនពីអ្នកបរាជ័យអត់គ្រប់គ្រាន់ទេសំខាន់គឺរៀនពីអ្នកជោគជ័យអញ្ចឹងត្រូវស្វែងរកអ្នកជោគជ័យឲ្យបានច្រើនបើចង់ធ្វើអាជីវកម្មឧត្តសក់ឲ្យបានជោគជ័យតើស្វែងរកអ្នកធ្វើអាជីវកម្មឧត្តសក់នឹងជោគជ័យសិនបើចង់ធ្វើអ្នករត់តុកមានលុយមានកាក់ដល់ស្វែងរកអ្នករត់តុកនឹងជោគជ័យសិនបាទបើចង់លក់ចាប់រួយមួយឲ្យបានជោគជ័យដល់ស្វែងរកអ្នកលក់ចាប់រួយបានជោគជ័យសិនបើចង់បើកហាងកាហ្វេមួយឲ្យបានជោគជ័យត្រូវតែរកអ្នកហាងបើកហាងកាហ្វេនោះជោគជ័យសិនបើបើកហាងគុយទាវមួយជោគជ័យតើរកអ្នកបើកហាងគុយទាវនោះជោគជ័យសិនបើចង់ចិញ្ចឹមមាន់ជោគជ័យតើរកអ្នកចិញ្ចឹមមាន់ជោគជ័យសិនបើចង់ចិញ្ចឹមជ្រូកជោគជ័យតើរកអ្នកចិញ្ចឹមជ្រូកជោគជ័យសិនបើចង់ចិញ្ចឹមត្រីតើរកអ្នកចិញ្ចឹមត្រីជោគជ័យសិនអញ្ចឹងទីប្រឹក្សានោះសំខាន់ណាស់ដើម្បីឲ្យគាត់ជួយផ្ដល់ជាយោបល់យើងតើគាត់ចាប់ផ្ដើមរួចមិនគាត់ធ្វើការនឹងជោគជ័យវាមិនអញ្ចឹងបើរកអ្នកជោគជ័យទាំងអស់នោះបានហើយអានោះយើងចាប់ផ្ដើមខ្ចីលុយគេបានហើយសូមខ្ចីពីតិចសាកល្បងសិនបើយើងខាតតិចតួចយើងអត់លងខ្លួនកុំលោភព្រោះអ្នកជោគជ័យទាំងឡាយគេច្រើនតែចេញពីតូចទៅសិនរួចកាលណាគាត់ធ្វើតូចបានជោគជ័យគាត់ធ្វើកិច្ចការធំបានជោគជ័យហើយលេខ1និងលេខ10ខុសគ្នានឹងលេខ0មិនមែនខុសគ្នាលេខ9ទេអញ្ចឹងបើធ្វើកិច្ចការតូចបានជោគជ័យមានន័យថាធ្វើកិច្ចការធំបានជោគជ័យយើងគ្រាន់តែថែម0ពីក្រោយទេអញ្ចឹងយោបល់របស់ខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណលោកសុធិរិទ្ធបាទសម្រាប់កម្មវិធីថ្ងៃនេះផងដែរបាទលោកសុធិរិទ្ធដឹងទេថាក្នុងកម្មវិធីយើងនេះគឺមានពុកម៉ែបងប្អូនដែលអញ្ជើញមកពីបាទភូមិចុងកោះលិចបាទឃុំបាទលពៅទី1សុកស្អាងខេត្តកណ្ដាលហ្នឹងគឺពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ក្នុងការចូលរួមសំណេរតាក់ទងជាមួយនឹងប្រធានបទរបស់យើងនេះគឺការប្រើប្រាស់ប្រាក់កម្ចីឬក៏បំណុលនេះដើម្បីឲ្យមានប្រសិទ្ធភាពបាទអញ្ចឹងបាទដោយសារតែខ្សែទូរស័ព្ទបាទគាត់បានចូលមកហើយបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតក្នុងការសំណេរជាមួយនឹងពុកម៉ែបងប្អូនដែលនៅបាទភូមិចុងកោះលិចតែម្ដងបាទអាឡូជំរាបសួរបាទជំរាបសួរបាទអាឡូជំរាបសួរលោកពូបាទលោកពូឈ្មោះអីដែរលោកពូបាទសូមស្គាល់ពីកម្មវិធីរបស់យើងសូមការអនុញ្ញាតក្នុងការស្គាល់ពូផងបាទ
បាទខ្ញុំជាមេភូមិទៅថាឥឡូវវាខ្ញុំមាន6នាក់បាទអ្នកចូលរួមគឺ6នាក់បាទវាគ្មិនពិសេសសម្រាប់ភូមិរបស់យើងគឺ6នាក់បូកមួយនឹងលោកធីរ៉ាទៀត7នាក់បាទអញ្ចឹងអត់ទៅលោកពូមានឈ្មោះឯដែរបាទសូមអនុញ្ញាតនឹងការឈ្មោះស្គាល់ឈ្មោះលោកពូបាទបាទឈ្មោះស៊ីនត្រីបាទស៊ីនត្រីបាទលោកពូសុខសប្បាយជាធម្មតាទេលោកពូសុខសប្បាយបាទហើយពុកម៉ែបងប្អូននៅភូមិចុងកោះលិចសុខសប្បាយជាធម្មតាឬក៏យ៉ាងណាដែរលោកពូសុខសប្បាយដែរសុខសប្បាយធម្មតាបាទអញ្ចឹងបាទកុំឲ្យខាតពេលយូរគឺខ្ញុំសូមការអនុញ្ញាតជួបជាមួយនឹងពុកម៉ែបងប្អូនម្ដងមួយរូបដើម្បីស្គាល់ឈ្មោះរបស់គាត់ក៏ដូចជាមុខរបរថាតាសប្តាហ៍ថ្ងៃគាត់ប្រកបមុខរបរអីបាទសូមអនុញ្ញាតលោកពូជួយសម្របសម្រួលបាទបាទហេឡូបាទអាឡូជំរាបសួរអ្នកមីងជំរាបសួរលោកពូបាទសុខសប្បាយទេអ្នកមីងសុខសប្បាយបាទខានជួបអ្នកមីងមួយរយៈហើយអញ្ចឹងអ្នកមីងបាទអ្នកមីងសូមមេត្តាជួយជម្រាបឈ្មោះអ្នកមីងក៏ដូចជាមុខរបរសពថ្ងៃតើអ្នកមីងប្រកបមុខរបរអ្វីដែរបាទសូមអញ្ជើញមុខរបរខ្ញុំលក់បបរបាទលក់បបរណាមីងអ្នកមីងឈ្មោះអីដែរអ្នកមីងចាអ្នកមីងឈ្មោះអីដែរហុកកាអ៊ីវបាទឈ្មោះបាទឈ្មោះហុកកាអ៊ីវបាទអញ្ចឹងអ្នកមីងថ្ងៃនេះអ្នកមីងមានសំណួរអីចង់ចោតសួរតាក់ទងជាមួយនឹងប្រធានបទរបស់យើងការប្រើប្រាស់ប្រាក់កម្ចីឬក៏បំណុលទេអ្នកមីងមកវាគ្មិនរបស់យើងចាខ្ញុំចង់សួរថាដូចក្នុងការយកប្រាក់កម្ចីយកមកនេះក្នុងប្រើប្រាស់ក្នុងវិងគ្រួសារយើងយកតាមលទ្ធភាពតែថាក្នុងមួយថ្ងៃយើងរកបានប្រមាណហើយដោះស្រាយជូនប្រាក់ការបង់កម្ចីហ្នឹងទៅប្រមាណអាចថាមិនយកមកភ្លើនដើរលេងទីចាយឬដើរទិញអ្វីផ្សេងដើម្បីយើងខិតខំសំចៃលុយហ្នឹងបង់ទៅក្នុងការប្រាក់កម្ចីឲ្យក្នុងហូបក្នុងគ្រួសារឲ្យបានល្អកុំឲ្យគេមករឹបអូយកផ្ទះឬយកដីធ្លីយើងទៅព្រោះវាមិនល្អមើលដែរខ្ចីក្នុងការប្រាក់កម្ចីនេះក្នុងការសន្សំប្រាក់របស់យើងដូចថាក្នុងមួយខែយើងត្រូវបង់ប៉ុន្មាន100យើងរកបានទៅ200បង់100យើងបានចុះ100បាទមានន័យទេណាមីងហើយតាមសំណួរសួរមកគឺខ្ញុំសូមឯកភាពដែរថាដូចថាមាន2មួយក្នុងការប្រាក់កម្ចីគឺយកទៅបានល្អមួយយកទៅគ្មានអនាគតគឺទិញម៉ូតូជីដើរផ្លើតលើនចោលទៅពេលគេមកយកលុយអត់មានអីសងគេបាទអ្នកមីងបាទចាបាទមានអីទៀតទេអ្នកមីងចាខ្ញុំមានប៉ុណ្ណឹងខ្ញុំធ្លាប់យកទៅក្នុងការប្រាក់កម្ចីដែរប៉ុន្តែខ្ញុំអត់ឲ្យមានរត់មកដល់ផ្ទះណាតនេះគេសរសើរខ្ញុំវិញបាទឡងមែនទេអ្នកមីងបាទអញ្ចឹងបាទសម្រាប់ពេលនេះអ្នកមីងមានសំណួរអីចង់សួរលោកវាគ្មិនបន្ថែមទៀតទេតាក់ទងជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីនេះបាទចាខ្ញុំមានប៉ុណ្ណឹងបាទអរគុណអ្នកមីងបាទអញ្ចឹងសូមជួបបាទសូមជួបពុកម៉ែបងប្អូនផ្សេងទៀតដែលចង់ចូលរួមក្នុងកម្មវិធីនេះបាទអាឡូជំរាបសួរលោកគ្រូបាទអាឡូជំរាបសួរអ្នកមីងបាទអនុញ្ញាតស្គាល់ឈ្មោះអ្នកមីងក៏ដូចជាមុខរបរសប្តាហ៍ថ្ងៃដែរបាទអ្នកមីងឈ្មោះអីដែរបាទសូមអញ្ជើញចាខ្ញុំឈ្មោះកុយសុខាបាទអ្នកមីងឈ្មោះកុយសុខាអ្នកមីងសប្តាហ៍ថ្ងៃធ្វើអីដែរអ្នកមីងមុខរបរសប្តាហ៍ថ្ងៃខ្ញុំធ្វើកសិករបាទក្រៅពីកសិករធ្វើស្រែចម្ការតើអ្នកមីងមានអីទៀតទេមានដាំចុះគ្រូចុះស្វាមីរបស់អ្នកមីងខ្ញុំម៉ាយមានម៉ាយបាទសុំតើបាទអត់អីទេអញ្ចឹងមានមុខរបរទី1យើងធ្វើស្រែផងយើងធ្វើចម្ការផងក៏បានពីរមុខដែរបាទអញ្ចឹងតកតងជាមួយនឹងកម្មវិធីថ្ងៃនេះដើម្បីឲ្យយើងប្រើប្រាស់ប្រាក់កម្ចីដែលយើងខ្ចីគេមកជាបំណុលនេះឲ្យវាមានប្រសិទ្ធភាពតាមអ្នកមីងមានអីចូលរួមទេបាទសូមអញ្ជើញដើម្បីប្រើប្រាស់ប្រាក់កម្ចីឲ្យវាមានសុវត្ថិភាពយើងត្រូវបាទអាឡូជំរាបសួរបាទចាបាទអ្នកមីងអាចជើញចូលរួមឆ្លើយថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងប្រើប្រាស់ប្រាក់កម្ចីយើងវាមានប្រសិទ្ធភាពល្អបាទដើម្បីឲ្យមានមិត្តភាពល្អយើងត្រូវយកទៅចាយឬហាទិញម៉ូតូឬហាចាយអត់ប្រយោជន៍បាទ
ត្រូវយកទៅមកជារបស់យើងបាទខ្ញុំក្នុងគ្រួសាររបស់យើងហៅបានតែ50%វិញយើងត្រូវចំណាយអស់20%ចឹងទៅបាទបាទណាមិញមានអីទៀតណាមិញបាទអរគុណអ្នកមិញអញ្ចឹងបើសិនជាអ្នកមិញអត់មានអីចូលរួមថែមទៀតទេបាទខ្ញុំបាទសូមការអនុញ្ញាតជួបជាមួយនឹងលោកមេភូមិបាទលោកមេភូមិសិនត្រីបន្តិចដើម្បីពិភាក្សាតាក់ទងជាមួយនឹងប្រធានបទរបស់យើងការប្រើប្រាស់ប្រាក់កម្ចីនេះតើមានពុកម៉ែបងប្អូនណាទៀតបាទសូមការអនុញ្ញាតជួបលោកមេភូមិម្ដងទៀតបាទបាទអាឡូជំរាបសួរលោកមេភូមិបាទមិញនេះគឺខ្ញុំបានជួបជាមួយនឹងបាទអ្នកមិញហុកកាអ៊ីវហើយនឹងបាទអ្នកមិញគុយសុខាបាទបានចូលរួមបាទគាត់បានចូលរួមយ៉ាងក្បោះក្បាយមែនទែនអញ្ចឹងតើលោកពូមានពុកម៉ែបងប្អូនណាទៀតដែលចង់ចូលរួមក្នុងកម្មវិធីនេះបាទសូមបន្តទៀតបាទសូមអញ្ជើញបាទអាឡូជំរាបសួរអ្នកមិញបាទអាឡូជំរាបសួរអ្នកមិញលឺទេអ្នកមិញបាទពីកម្មវិធីសូមស្គាល់ឈ្មោះអ្នកមិញក៏ដូចជាមុខរបរសពថ្ងៃនេះដែរបាទអ្នកមិញឈ្មោះអីដែរបាទខ្ញុំឈ្មោះម៉ៃវិចនីបាទលេងវិចនីបាទសពថ្ងៃអ្នកមិញប្រកបមុខរបរអ្វីដែរអ្នកមិញចាខ្ញុំមុខរបរខ្ញុំធ្វើចំការបាទធ្វើចំការដែរបាទអញ្ចឹងតកតងជាមួយនឹងប្រធានបទថ្ងៃនេះគឺការប្រើប្រាស់ប្រាក់កម្ចីឬក៏បំណុលបាទអញ្ចឹងតើយើងគួរតែប្រើប្រាស់ប្រាក់កម្ចីយ៉ាងដូចម្តេចដើម្បីឲ្យយើងទទួលបានប្រសិទ្ធផលសមិទ្ធផលខ្ពស់មកវិញតកតងជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីនេះបាទសូមអ្នកមិញចូលរួមបាទចង់សួរថាតើយើងប្រើប្រាស់ប្រាក់កម្ចីយ៉ាងដូចម្តេចដើម្បីឲ្យមានប្រសិទ្ធភាពបាទដើម្បីទទួលផលបានវិញកុំឲ្យចាពាក់គេធ្វើម៉េចឲ្យយើងខ្ចីលុយគេហ្នឹងគឺយើងអាចប្រកបអាជីវកម្មអីឬក៏ធ្វើយ៉ាងម៉េចដើម្បីឲ្យលុយយើងខ្ចីគេហ្នឹងមានភាពរីកចម្រើនបាទមិនឲ្យបាទបាត់បង់ផ្ទះឬក៏ផ្ទះសម្បែងអីវិញបាទណាមិញចាការខ្ចីប្រាក់កម្ចីនេះយើងខ្ចីកុំឲ្យពីលើពីសមត្ថភាពខ្លួនយើងខ្ចីតែត្រឹមតែលទ្ធភាពយើងដែលត្រូវរកបានចំណូលដូចថាមួយថ្ងៃយើងរកបានតែ10000អញ្ចឹងយើងចាយតែត្រឹម3000អីបានហើយកុំឲ្យហួសពីដែលយើងចំណូលចូលបាទមានអីទៀតអ្នកមិញមានទៀតហងអើយបាទអរគុណអ្នកវិញបានចូលរួមក្នុងកម្មវិធីថ្ងៃនេះបាទហើយបាទអញ្ចឹងសូមជួបពុកម៉ែបងប្អូនផ្សេងទៀតដែលចង់ចូលរួមក្នុងការឆ្លើយសំណួរពីកម្មវិធីរបស់យើងបាទហៅឡូជំរាបសួរលោកគ្រូបាទអាឡូជំរាបសួរបាទហៅបងសិនឬក៏អ្នកមិញហៅអីក៏បានដែរព្រោះខ្ញុំចាស់ដែរហៅចាស់ដែរអញ្ចឹងខ្ញុំហៅបងស្រីចុះបាទឲ្យរៀងក្មេងបន្តិចបាទអញ្ចឹងបងស្រីមានឈ្មោះអីដែរបាទចាខ្ញុំឈ្មោះនេតចិន្តាបាទនេតចិន្តាបាទបងស្រីសប្តាហ៍ថ្ងៃប្រកបមុខរបរអ្វីដែរបាទខ្ញុំនៅកោះកុងហ្មងតែខ្ញុំចង់ចូលរួមជាមួយប្រាក់កម្ចីដែរបាទអូមកដល់ពីបាទឈានមកពីកោះកុងហើយចូលរួមក្នុងកម្មវិធីរបស់យើងបាទអបអរសាទរមែនទែនដែលបានចូលរួមកម្មវិធីបាទអញ្ចឹងបាទបងស្រីយល់យ៉ាងម៉េចដែរក្នុងការប្រើប្រាស់ប្រាក់កម្ចីយើងធ្វើយ៉ាងម៉េចដើម្បីយើងខ្ចីប្រាក់ពីធនាគារឬក៏មីក្រូហិរញ្ញវត្ថុយើងខ្ចីមកដើម្បីធ្វើម៉េចដើម្បីឲ្យមានប្រាក់ហ្នឹងវាមានប្រសិទ្ធភាពខ្ពស់បាទរីកចម្រើនដល់គ្រួសាររបស់យើងតើយើងគួរធ្វើយ៉ាងម៉េចខ្លះបាទសូមអញ្ជើញចាចំណែកខ្ញុំវិញខ្ញុំក៏ធ្លាប់ខ្ចីដែរខ្ញុំលក់ដូរនៅក្នុងផ្សារលក់បាញ់កាញ់កាទៀវអីចឹងបាទមួយថ្ងៃខ្ញុំអាចចំណេញបាន30000ដែរហើយចំណែកប្តីខ្ញុំវិញគាត់ធ្វើមេជាងបាទអញ្ចឹងខ្ញុំខ្ចីតាមលទ្ធភាពដែលខ្ញុំរកបានន័យថាក្នុងមួយថ្ងៃខ្ញុំចំណាយទៅលើកូនរៀនហើយក៏មកហូបអាហារអញ្ចឹងអស់15000អញ្ចឹងទៅខ្ញុំអាចទុក15000ហ្នឹងសម្រាប់
ទៅថាលុយដែលខ្ចីគេមកទៅគួរទុកសងគេអញ្ចឹងណាកុំឲ្យគេថាមកដល់ខែអីគេមកយកលុយអត់មានលុយគេហឹបអោផ្ទះសំបែងមួយអ្វីផ្សេងអញ្ចឹងទៅយើងក៏វាពិបាកមើលមុខគ្នាហើយបាទមានអីទៀតទេបងស្រីចាមានអីប៉ុណ្ណឹងបាទអរគុណច្រើនបងស្រីដែលបានចូលរួមក្នុងកម្មវិធីជីវិតនឹងលុយបាទអញ្ចឹងសូមបន្តទៅជួបលោកមេភូមិបាទពីព្រោះយើងបានជួបពុកម៉ែបងប្អូនពីររូបហើយយើងសូមជួបលោកមេភូមិម្ដងដើម្បីសម្របសម្រួលកម្មវិធីរបស់យើងបាទឥឡូវជំរាបសួរលោកមេភូមិបាទគាត់សូមបន្ថែមទៀតហ៎បាទឥឡូវជំរាបសួរតាំងពីបានស្ដាប់ពីតែមកហើយចុះមកតាមភូមិណែនាំទៅក៏លោកជាគ្រួសារខ្ញុំចេះចម្រើនដែរបាទចាហើយដូចថាខ្ញុំលក់ដូរអញ្ចឹងមួយថ្ងៃបាន 50000 បាទទុកឲ្យចៅតាហ៊ានចាយវាយហើយទៅក៏សល់លុយប្រាក់សំចៃហ្នឹងទុកបានខ្លះហើយដូចថាចូលលុយជំនាញនេះតិចតួចចឹងមកកូនវាធ្វើការតែក៏វាបានបង់ហើយមានបានសើអត់មានអ្នកណាមកដល់តិចបាទគឺការអត់ឲ្យព្រួយដល់ដូចកំណត់ខែទៅបងមុនជាតារាចឹងមិនបាច់ឲ្យគេមកដល់ផ្ទះទួលុយមិនបង់ទេអត់ទេគឺថាក្នុងការសំចៃបានយល់ច្បាស់តាំងពីអាចជួបមកជាមានការណែនាំអប់រំមកបានចេះដឹងបាទចាចឹងរបស់ខ្ញុំអត់ដែរបាទអរគុណអ្នកមីងហុកកែអ៊ូបានចូលរួមបន្ថែមទៀតបាទឃើញលោកខាងវាគ្មិនគាត់កត់សម្គាល់ថែមទៀតថាតើមានអ្វីចូលរួមទៀតបាទអញ្ចឹងសូមជួបអនុញ្ញាតសូមជួបលោកមេភូមិបាទអាឡូជំរាបសួរលោកមេភូមិបាទឥឡូវនេះឃើញថាមានពុកម៉ែបងប្អូន4រូបបានចូលរួមក្នុងកម្មវិធីនេះហើយបាទឥឡូវនេះតើមានពុកម៉ែបងប្អូនប្រហែលរូបទៀតដែលនៅរងចាំក្នុងការឆ្លើយសំណួរទៀតបាទមាន4នាក់2នាក់នោះមានតែញ៉ាំធុរៈទៅបាត់អូមានធុរៈទៅបាត់ហើយបាទអញ្ចឹងបាទឥឡូវខ្ញុំចង់សួរលោកមេភូមិវិញបាទលោកយល់យ៉ាងម៉េចដែរតើតើជាមួយនឹងការប្រាក់កម្ចីនេះនៅពេលដែលយើងខ្ចីប្រាក់គេហើយយើងមានបំណុលអញ្ចឹងតើយើងគួរធ្វើយ៉ាងម៉េចនៅពេលដែលបំណុលដែលយើងចាប់ខ្ចីគេហ្នឹងយើងយកលុយហ្នឹងធ្វើយ៉ាងម៉េចដើម្បីឲ្យកើនប្រាក់ឡើងវិញបាទធ្វើម៉េចឲ្យគ្រួសារយើងកាន់តែរីកចម្រើនទៀតសូមលោកមេភូមិជួយចូលរួមមតិយោបល់បន្តិចបាទយោបល់ខ្ញុំចេះខ្ចីលុយគេសំខាន់យើងត្រូវគិតមុនគិតថាឥឡូវយើងខ្ចីហ្នឹងយើងខ្ចីគេប្រមាណហើយយើងចំណូលបានប្រមាណហើយបើយើងខ្ចីគេតែខ្ចីហួសអត់ឯងសមត្ថភាពគាត់ណាដូចថាឥឡូវសមត្ថភាពយើងបានបងគេថា50000យើងយកដល់6 7 80000វាត្រូវគ្រប់ថារឿងអានេះលើចំនួនហ្នឹងគាត់ណាវាត្រូវថាទឹកខ្ចីគេខ្ចីអីអត់ស្គាល់បាទថាខ្ញុំជាណែនាំអីក្នុងភូមិដែរលេខមិនសមត្ថភាពយើងរត់បានយើងខ្ចីប៉ុណ្ណឹងបាទកុំឲ្យលើសពីសមត្ថភាពសន្សំអីញ៉ាលុយស្រាប់សម្រាប់ចាយក្រៅរឿងអនការឥឡូវច្រើនបាទគឺសំខាន់ឲ្យឈឺស្កាត់អីទៀតទៅថាលេខមិនសន្សំមកខែអីយើងចំណេញបានយើងដាក់ក្នុងកូនទូខ្លះក្នុងសម្រាប់ឈឺសម្រាប់អីបនកាយទាំងសំខាន់ណាឥឡូវហ្នឹងងាប់ទាំងអីបាទអរគុណលោកមេភូមិមែនតើបានជួយឆ្លើយជាឆ្លើយជាចម្លើយមួយដែលល្អដែលចូលរួមក្នុងកម្មវិធីនេះដែលធ្វើឲ្យពុកម៉ែបងប្អូនផ្សេងទៀតយល់ដឹងថាតើការប្រើប្រាស់កម្ចីហ្នឹងវាមានផលវិបត្តិយ៉ាងម៉េចហើយក៏ដូចជាការប្រើប្រាស់កម្ចីហ្នឹងវាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងទទួលបានផលលើអាជីវកម្មរបស់យើងហ្នឹងរីកចម្រើនយ៉ាងម៉េចដែរបាទអញ្ចឹងអរគុណលោកមេភូមិដែលបានជួយសម្របសម្រួលបាទអញ្ចឹងដោយសារតែមានពុកម៉ែបងប្អូនតែ4រូបបាទមិញ6រូបប៉ុន្តែដោយសារតែពុកម៉ែបងប្អូនផ្សេងទៀតចោលរវល់ឥឡូវនេះខ្ញុំបកគលទូនទីនេះទៅលោកដិនសុធីបាទដិនសមេធិរិតនេះបាទលោកសូមមេត្តាជួយឲ្យបន្ទុកថាតើពុកម៉ែបងប្អូនរូបណាបាទនឹងបាទឆ្លើយបានល្អហើយនឹងទទួលរង្វាន់ពីកម្មវិធីរបស់យើងអញ្ចឹង
ខ្ញុំជាបាទជាអ្នករៀបចំកម្មវិធីគឺมันមានការសម្រេចទេគឺទុកឲ្យលោកបាទលោកវាគ្មិនពិសេសបាទតើលោកសម្រាប់ថាតើបងប្អូនរូបណាដែលនឹងទទួលរង្វាន់ពិសេសសម្រាប់សប្តាហ៍នេះបាទសិនជាបឋមខ្ញុំរីករាយដែលបានបងស្រីអ៊ំស្រីអ្នកមីងឆ្លើយក្បោះក្បាយល្អណាស់ហើយបើនិយាយពីស្អាងខ្ញុំនឹកឃើញទឹកអំពៅនិងពងទាស្ងោខ្ញុំឧស្សាហ៍ទៅទទួលទាននៅទីនោះតែជាកាត់បាទចូលចិត្តដីទឹកដីស្អាងសម្បូរដោយរុក្ខជាតិច្រើនណាស់ហើយចម្លើយបងស្រីអ្នកមីងអ៊ំទាំងអស់វិញហ្នឹងល្អណាស់ហើយខ្ញុំមានការរីករាយដោយកម្មវិធីនេះមានការជ្រួតជ្រាបជាពិសេសអ៊ំស្រីហុកកាអ៊ីវបងអ៊ំស្រីមានប្រសាសន៍ថាតាំងពីស្ដាប់កម្មវិធីហើយខាងក្រុមហ៊ុនក្រុមការងារចុះទៅផ្សព្វផ្សាយការងារហ្នឹងមានការយល់ចិត្តយល់ដឹងច្រើនពីរឿងការប្រើប្រាស់ប្រាក់កម្ចីហ្នឹងអញ្ចឹងបើខ្ញុំឲ្យបន្ទុកនេះខ្ញុំឲ្យខ្ពស់ទាំងអស់ស្មើគ្នា99.99 បាទក៏ប៉ុន្តែកម្មវិធីគេឲ្យតែម្នាក់ទេពូមេភូមិហ្នឹងក៏ឆ្លើយល្អដែរបាទប៉ុន្តែកម្មវិធីហ្នឹងគេឲ្យតែម្នាក់ទេហើយខ្ញុំចាប់បានសម្លេងបងស្រីមួយឈ្មោះលេងវុចនីហ្នឹងគាត់ជាអ្នកកសិករធ្វើចំការហ្នឹងគាត់មានប្រសាសន៍មួយត្រូវនឹងអ្វីដែលខ្ញុំបានទៅជែកពីមុនហ្នឹងគឺជាពិសេសទូរលេខគាត់ថាបើយើងខ្ចី100ហ្នឹងត្រូវព្យាយាមលួយទុកសងគេហ្នឹង30%អញ្ចឹងអាហ្នឹងត្រូវតាមក្បួនដែលខ្ញុំបានទៅជែកពីមុនហ្នឹងហើយបងស្រីមុនគាត់មានតួលេខអីដែរប៉ុន្តែតួលេខគាត់ជាលក្ខណៈក្បាច់ស្រីបានន័យថាគាត់គិតជាទូទៅប្រចាំថ្ងៃអញ្ចឹងបងស្រីលេងវុចនេះគាត់ឆ្លោយជាលក្ខណៈវិទ្យាសាស្ត្របានន័យថាដូចដែលខ្ញុំបានបញ្ជាក់ពីមុនអញ្ចឹងហាមខ្ចីគេឲ្យលើសពីលទ្ធភាពសង30%ក្នុងមួយខែឧទាហរណ៍ថាមានលុយចំណូល$100ត្រូវត្រៀមសងគេ$30ក្នុងមួយខែបើបំណុលនោះលើសពី30%នោះហើយអ្នកខ្ចីនឹងនឹងមានបញ្ហាហើយអញ្ចឹងខ្ញុំសូមឲ្យរង្វាន់ជូនរង្វាន់ទៅបងស្រីលេងវុចនេះទៅចុះហើយសូមបងស្រី3នាក់ទៀតសូមអធិស្ឋានពួកខ្ញុំពិបាកនឹងឲ្យបន្ទុកបាទបកកែទាំងអស់គ្នាបាទសូមអធិស្ឋានបាទសម្រាប់កម្មវិធីជីវិតនឹងលុយបាទតែងតែមានរង្វាន់ក្នុងការជូនទៅដល់ពុកម៉ែបងប្អូនដែលបានចូលរួមក្នុងកម្មវិធីបាទដែលយើងមានតែទៅលើកធានបទល្អៗបាទដូចថ្ងៃនេះយើងតាក់ទងជាមួយនឹងការប្រើប្រាស់ប្រាក់កម្ចីក៏ដូចជាបំណុលនេះធ្វើម៉េចដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់បាទបងស្រីលេងវុញនេះបានចូលរួមហើយបានឆ្លើយយ៉ាងក្បោះក្បាយបាទមិនមានន័យថារង្វាន់ដែលយើងមាននេះគឺសម្រាប់តែម្នាក់ហ្នឹងទេបាទអាចឱកាសក្រោយៗទៀតបាទពុកម៉ែបងប្អូនព្យាយាមស្ដាប់បាទពីដើមរហូតដល់ចប់អញ្ចឹងទៅលោកវាគ្មិនពិសេសរបស់យើងនឹងលើកឡើងហើយពុកម៉ែបងប្អូនចាប់ឲ្យជាប់ហើយចំណុចខ្លឹមសារហ្នឹងគឺអាចឆ្លើយមកគឺត្រូវទៅនឹងចម្លើយដែលយើងនឹងសួរទៅវិញបាទអញ្ចឹងសម្រាប់កម្មវិធីថ្ងៃនេះគឺរង្វាន់បាទគឺមាន3ប្រភេទបាទទី1មានចក្រានហ្គាសទី2មានអាគុយធុនតូចទី3គឺមានបំពង់ទឹកក្តៅបាទអញ្ចឹងក្នុងចំណោមទាំង3នេះក៏មានរើសតែមួយដែរដែលអ្នកមីងអាចជ្រើសរើសបានមួយណាក៏បានដែរហើយក្រុមការងារយើងនឹងតាក់ទងទៅអ្នកមីងផ្ទាល់តែម្ដងបាទហើយបាទដោយសារតែពេលវេលារបស់យើងឈានចិត្តមកដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំបាទសូមទៅជែកតាក់ទងជាមួយនឹងលោកវាគ្មិនតើលោកមានអីចូលរួមជាចុងក្រោយបាទតាក់ទងជាមួយនឹងធានបទយើងនេះតើលោកមានអីចូលរួមជាចុងក្រោយផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋរបស់យើងនៅក្នុងប្រជាជនកម្ពុជាទាំងមូលបាទសូមអញ្ជើញបាទជាចុងក្រោយខ្ញុំបាទសូមម្ដងទៀតថ្លែងអំណរគុណចំពោះកម្មវិធីវិទ្យុនេះខ្ញុំសូមឲ្យតម្លៃទៅកម្មវិធីជីវិតនឹងលុយនេះយ៉ាងធំធេងព្រោះយើងកាត់ឡើងចាយលុយរាល់ថ្ងៃហើយយើងមិននាំគ្នានិយាយពីលុយជាការមួយមិនត្រឹមត្រូវអញ្ចឹងហើយកម្មវិធីវិទ្យុនេះល្អណាស់ទី2ខ្ញុំមានការរីករាយដោយបងស្រីបងប្អូនមីងអ៊ំបាញ់ឆ្លើយល្អណាស់កម្មវិធីនេះហើយបាទហើយសូមបញ្ជាក់ថាកម្មវិធីកម្ចីលុយហ្នឹងមិនជារឿងអីអាក្រក់ទេដូចថ្នាំពេទ្យអញ្ចឹងកាលណាយើងទទួលទានបានត្រឹមត្រូវថ្នាំហ្នឹងនឹងជួយព្យាបាលជំងឺរបស់យើងកាលណាយើងទទួលទានខុសយើងវានឹងប៉ះពាល់ដល់សុខភាពរបស់យើងអញ្ចឹងហើយដូចគ្នាសូមឲ្យមានការស្វែងយល់ហើយសូមកុំខ្លាចក្នុងការខ្ចីលុយគេប៉ុន្តែបើមិនធ្លាប់ខ្ចីទេសូមខ្ចីតិចហើយមុននឹងខ្ចីគឺខ្ចីដោយប្រយ័ត្នប្រយែងហើយមានការសិក្សាច្បាស់លាស់ហើយបើខ្ចីតិចហើយបានជោគជ័យយើងអាចខ្ចីច្រើនបន្តិចម្ដងព្រោះយើងមានលទ្ធភាពសងយើងយល់ដឹងពីវិធីសងហើយកុំឮថាបំណុលខ្លាច
ហើយខ្ញុំនឹងអ្នករស់ស៊ីខ្ញុំក៏ខ្ចីលុយគេដែរលោកអុកញ៉ាអ្នកអុកញ៉ាធំហ្នឹងក៏គាត់ខ្ចីលុយគេដែរបើយើងមិនខ្ចីលុយគេទេយើងពិបាកក្នុងការពង្រីកអាជីវកម្មយើងឲ្យទាន់ពេលវេលាបាទខ្ញុំមានតែប៉ុណ្្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយើងនឹងមានភាពវៃឆ្លាតក្នុងការខ្ចីលុយឬក៏ប្រើប្រាស់ប្រាក់កម្ចីនានាដើម្បីជាប្រយោជន៍ធ្វើឲ្យជីវភាពក្រុមគ្រួសារនឹងរីកចម្រើនរុងរឿងឡើងបាទសូមអរគុណបាទអរគុណលោកបាទដិនសមេធិរិតបាទលោកដិនសមេធិរិតគឺជាអគ្គនាយកបាទសន្តាគារ Friend Chipini បាទអញ្ចឹងសន្តាគាររបស់លោកគឺឥឡូវនេះគឺដោយសារតែមានបាទជនបាទថាភ្ញៀវបរទេសជាច្រើនបានចូលរួមហើយលោកក៏បានចែករំលែកតាក់ទងជាមួយនឹងបទពិសោធន៍ក្នុងការប្រើប្រាស់ប្រាក់កម្ចីទោះបីជាអ្នកណាក៏ដោយភាគច្រើនគឺមុននឹងបង្កើតអាជីវកម្មឲ្យមានការរីកចម្រើនធំដុំទៅបានគឺយើងចាប់ផ្ដើមពីតូចទៅមុនអញ្ចឹងការកម្ចីប្រាក់នេះមិនមែនជារឿងដែលអាក្រក់ពេកនោះទេហើយក៏មិនមែនជារឿងដែលល្អដែរនៅពេលដែលយើងហ៊ានខ្លាំងពេកដែលលោកលើកឡើងមកមិញហ្នឹងយើងប្រើប្រាស់ដោយមិនបានប្រយ័ត្នប្រយែងគឺអាចធ្វើឲ្យយើងនឹងចាពាក់គេបានកទៅវិញបាទអញ្ចឹងបាទដោយសារតែពេលវេលាយើងបានមកដល់ទីបញ្ចប់ហើយបាទខ្ញុំបាទខ្មែរអង្គរបាទក៏សូមអរគុណទៅដល់លោកពូស៊ីមទ្រីបាទដែលលោកពូគឺជាមេភូមិនៅភូមិចុងកោះលិចបាទឃុំផ្នៅទី1បាទស្រុកស្អាងខេត្តកណ្ដាលបាទអញ្ចឹងខ្ញុំបាទខ្មែរអង្គរក៏ដូចជាលោកវាគ្មិនបាទសូមអនុញ្ញាតជម្រាបលាបងប្អូន